ទៅមកពីណាហើយចេះសួរអញ្ចឹងកើតដែរហើយទៅមកពីធ្វើការហ្នឹង ធ្វើការមួយណាគេហឹមម្នាក់ណាមកឲ្យប្រាប់ខ្ញុំតិចមើល ជាមួយអាស៊ីមូសហ្នឹងណាស្គាល់វាចុះ ដីឯងថោកទាបណាធ្វើការមានទំនួលខុសត្រូវឯងចូលធ្វើការស្កេនតែមិនដៃហើយបាត់មកនៅហើយបងឆ្ងល់ឯងឈឺអន្តែងទួយអីអត់ចេះតែពេលខ្លួនឯងទេចាំអង្គុយអុកដីឲ្យជូនទៅហ្មងហ៎បើបបាពេកទេប្រាប់ដីឯងហ្មងឈប់ទទួលការងារគេ ចង់បានពូស្អាតមាន sticker ខ្ជូតខ្ជូតភ្លើងដូរបាន3ពណ៌មានកន្លែងដាក់ទូរស័ព្ទបត់បែនងាយស្រួលប្រើបើចង់បានកុំភ្លេចឆានមកណា ហើយនឹងអត់ធ្វើការចេញលឿនម៉េច ចេញមុនមានការងារចាំឲ្យពួកហ្នឹងតេហៅទៅអូយក្តៅដល់ទៅវិញហើយធ្វើអីគេហ្នឹង អត់មានធ្វើអីជៀនត្រី ជៀនត្រីទៀតហ៎បើមិនជៀនត្រីជៀនពងទាបើមិនជៀនពងទាជៀនសាច់ជ្រូកអើយចេះធ្វើអីក្រៅពីហ្នឹងអត់មើលទៅ ហើយលើបងឯងចង់ហូបអី អើយបើថាទិញត្រីជៀនឲ្យជៀនទៅកុំឲ្យតែខុសមកពីប្តីបើមកហូបទិញមកហើយចង់យកទៅណាចេះចោលស៊ីទៅស្អីគេទេវ៉ៃថ្ងៃហ្នឹងអាឡូ ផ្ទះណាគេតែកឆែបហ្នឹងព្រោះអញខ្ជិលទៅហ่าទៅមកដល់ផ្ទះសោះអាមេឃក្តៅចង់ងាប់តែគេឲ្យម៉ានអូយ40000អញទៅទេអើណាធ្វើធ្វើទៅ60000មិនអញទៅតផ្ទះយិប៉ែហ្នឹងមិនដែលបានថ្លៃទេ ភ្លើងគាត់មកកណោបានហើយអញទៅហើយ ហើយ40000ហើយបងឯងទៅទៀតចិត្តនឹងបកាយសោះ អីអត់ចេះមើលមេឃទេអីមេឃក្តៅអញ្ចឹងផ្ទុះក្បាលអីការងារវាមិនមែនចេះស្រួលដូចឯងនៅក្នុងផ្ទះឯណាតែនិយាយចេះស្រួលហ៎ការងារបងត្រូវ5ថ្ងៃ5ភ្លៀងអូនឲ្យវាចេះគិតខ្លះផងសំបីតែក្មេងវាធ្វើការសំណងអត់មានចេះអីសោះក៏វាបានមួយថ្ងៃ40000ដែរអានេះលេងជាមួយភ្លើងចុះវាឆក់ងាប់ទៅស្មានគេចេញលុយអីមែនជ័យអីក៏ស្រួលដែរ អូនណៃមើលនេះនេះ ខ្ញុំមិនមើលទេមើលខ្លួនឯងតាមដានខ្លួនឯងមិនខ្ជិល មើលខ្លះទៅឲ្យតាមដានរឿងសង្គមខ្លះទៅនេះពួកអាឈួតឈួតថតវីដេអូថ្ងៃមុននេះ តាមដានម្នាក់ឯងខ្ញុំរវល់ រវល់ហ្នឹងការងារមួយផែនដីធ្វើតែម្នាក់ឯងមើលទៅ ហើយរឿងគេខ្ញុំមិនចង់ដឹងទេមានពេលតាមដានទេខ្វល់តែរឿងខ្លួនឯងអាត្រង់ជ្រុងនិយាយចឹងភ្លើងដាច់ទេបងឯងទៅតឲ្យហើយអត់តនៅភ្លឺតែយប់នឹងពិបាកពីអំពើមើលអីមិនឃើញឡើយអី ចាំបន្តិចចុះ ហើយចាំចាំចាំដល់អង្ការចាំដល់យប់អំពើអំពើតអង្កើតនឹងមែន អីយីប៉ែនេះហើយបញ្ញាប់ទៅណាបខែបខំបខែបខំឲ្យប្តីទៅតហ្នឹងមិនចង់ឲ្យប្តីឆក់ងាប់មែនអាអង្គុយសម្រាប់មិនទាន់បានប្រមាណផងប្រើនេះប្រើនោះខ្លាចប្តីសំណុកខ្លាំងអី គ្រាន់តែប្រាប់ទេតាន់ថ្ងៃវានៅភ្លឺអីតែយប់បន្តិចហ្នឹងតាំងមានលេសថាតអង្កើតទៀតលើអី អញសង្ស័យយីប៉ែហ្នឹងបខំឲ្យប្តីតភ្លើងអាចឆក់ងាប់អាចយកប្តីថ្មីទេអី ចង់ទុកកទុកតាមចិត្ត ថាមកផ្ទះទៅបានសម្រាកមើលទូរស័ព្ទអីបានស្រួលបន្តិចអានេះមកដល់ផ្ទះមកទូទុកនៅផ្ទះទៀតអញហ៎បានតែប្តីដាពីលាអាវ៉ាសែនៅខាងក្រៅតាំងប្រឈរភ្នែកលើហើយនេះក្តៅក្តៅមែនទេលោកអូយលោកអាក្តៅឯថែមអាមុខខាំនឹងមកតង់ទៀតអើមេឃក្តៅប៉ុណ្្នឹងឯងចេះដេកកើតដែរអត់មានក្តៅសោះហ្មងឯង តិចតិចស្រួលតានេះ មើលឆ្លោយ ឆ្លើយឆ្លើយផ្ចាញ់ហ្មងឌឺដងហ្នឹងបានស្អីមកវិញបង ចុះឆ្លើយតិចហ្នឹងបានអីឆ្លើយក្តៅហ្នឹងបានអីមកវិញការងារហ្នឹងខ្ញុំប្រាប់តាំងពីថ្ងៃដែររឿងតភ្លើងឲ្យតតាំងពីភ្លឺនៅចាំចេះចាំចុះតតែយប់ពិបាកវេទនាអញ្ចឹងហើយល្អឥឡូវហ្នឹងបានប្រយោជន៍ស្អីដេក យូរយូរទៅខុសឯងទៀតគាត់ឲ្យលោកសួរនាំបានទេឥឡូវអាថ្ងៃទៅក៏ឆ្លោះគ្នាអាចយប់ឡើងក៏ឆ្លោះគ្នាឆ្លោះតងាប់អាមេឃក្តៅឯមុខខំឥឡូវមកឆ្លោះគ្នាទៀតអេបានគ្រប់សពអាចឹងងាប់ទៅហ្មងស្រួលជាងខំនេះឯងខំឲ្យងាប់ហ្មងឯងចេះហត់ទេអា ផ្ទះលេខ13ហ្នឹងឯងតភ្លើងគេហើយនៅ នៅខ្វះពីរបន្ទប់ទៀតបង ហើយចាំមិនឯងធ្វើហើយ បងពីរបន្ទប់ទៀតសោះភ័យភ័យមែន ណែអត់មាននិយាយធូរឬព្រមសេះអញ្ចឹងឯណាអត់ទឹកក្រោយម្ចាស់គេចូលនៅឯណាគេប្រាប់ថាមានកម្មវិធីធំផងបើយ៉ាអត់តហើយខ្មាស់គេវើយ អូយភ័យភ័យមែនទេបងបើនិយាយផ្ទះហ្នឹងអត់ទាន់បើកលុយខ្ញុំទេណា ខ្វះប្រហែលទៀត បងឯងដឹងស្រាប់ហើយ ដល់សញ្ញាបើកឲ្យហើយអញ្ចឹង បងបាញ់លុយហើយមក អើថ្ងៃនេះវាមិនដែរយឺតទេរឿងលុយហ៎តើហើយ បងនិយាយចឹងប្រពន្ធខ្ញុំនៅផ្ទះអត់សូវស្រួលខ្លួនទេបងខ្ញុំតែមើលគាត់បន្តិចណាបង ឈឺទៀតអា ឈឺទៀតមិនបងគ្នាអត់សូវស្រួលខ្លួនខ្ញុំតែមើលគ្នាបន្តិច ប្រពន្ធអានេះមួយអាទិត្យឈឺ7ថ្ងៃហ្មងអា មកវាមិនសូវរីកទេអីហើយទិញប៉ុណ្ណឹងសោះឡូបងថ្ងៃហ្នឹងមែនអូយមិនកើតទេបងអើយជាប់រវល់អីហ្នឹងអាទិត្យក្រោយទៅប្រពន្ធខ្ញុំវាអត់សូវស្រួលខ្លួនមកហ្នឹងឥឡូវអត់ចេះទៅពេទ្យអ្នកឯងផងហ្នឹងចាំតើខ្ញុំជូនទៅបាទបងអើយចាំអាទិត្យក្រោយបងបាទហើយចុះអាការងារមួយទៀតបងម៉ែអាហ្នឹងមិនមកចាំចុងខែវិញហ្មងទៅចុងកុំឲ្យបាក់អើយបងអើយដឹងស្អីគេទេកញ្ចែកកញ្ចប់ស្រីស្រីនៅផ្ទះធុញដែរហ្នឹងបងចង់ឲ្យចេញឲ្យផុតពីផ្ទះដែរហ្នឹងតែធ្វើមិនចេញពីផុតពីផ្ទះទៅស្រួលស្រួលតាមដានខ្ញុំហ្នឹងមានសោយមានស្រីមានអីឯណាទៀតឥឡូវហ្នឹងធុញណាបានទេបងអញ្ចឹង ធ្វើការចុកដៃចុងជើងមែនពួកនេះវើយអើកំពុងរកមុខដូចបោផងអាអាស័យឈប់ មិនដែរបង ដីឯងទៅណា ខៃគាត់ធ្វើការឯងគាត់ធ្វើការមួយបងឯងតា ដីឯងថោកទាបណាធ្វើការអត់មានទំនួលខុសត្រូវទេចូលធ្វើការស្កេនតែមិនដៃហើយបាត់មកនៅហើយទទួលការងារបងនិយាយច្បាស់ចាយអត់ព្រមធ្វើការឲ្យហើយទេធ្វើការចុងដៃចុងជើងអញ្ចឹង ខ្ញុំខ្ញុំអត់ដឹងទេបង ណែកុំមកប្រាប់ថាអត់ដឹងអញ្ចឹងដីឯងប្រាប់បងហើយណាម្ដងថ្ងៃឈឺនេះម្ដងថ្ងៃឈឺនោះម្ដងថ្ងៃរវល់នេះម្ដងថ្ងៃរវល់នោះបងឆ្ងល់ឯងឈឺបន្តិចបន្តួចអីអត់ចេះតែពេលខ្លួនឯងទេចាំអង្គុយអុកដីឲ្យជូនទៅហ្មងហ៎បើបបាពេកទេប្រាប់ដីឯងហ្មងឈប់ទទួលការងារគេដីនឹងផ្ទះមើលថែប្រពន្ធនឹងហ្មងទៅ អើមកអង្គុយសង់ពីម៉ោងអីនៅកន្លែងហ្នឹងស្រូបយកខ្យល់អាកាសមែនអីធ្វើមួយដូចឯងហ្នឹងមានលុយណាស់អញ្ចឹងដាំបាយដាំទឹកនៅ ឆ្អែតទេមិនបាច់ហូបទេថ្ងៃហ្នឹង និយាយប្លែកប្លែកអីទៀតអីកើតអីមែនមើលរឿងថៃជ្រុលអី ហើយបងឯងទៅមកពីណា ទៅមកពីណាហើយចេះសួរអញ្ចឹងកើតដែរ ហើយទៅមកពីធ្វើការហ្នឹង ធ្វើការមួយណាគេហឹមម្នាក់ណាមកឯងប្រាប់ខ្ញុំតិចមើល ជាមួយអាស៊ីមូសហ្នឹងមិនអាស្គាល់វាចុះ ខ្ញុំទៅមិនជួបមួយបងស៊ីមុខមិញទេគាត់ថាបងឯងទៅតែ scan មេដៃឲ្យបាត់ខ្លួនឯងមិនដឹងតាណាឯង ចុះឯងចង់ឲ្យបងនៅ office 24ម៉ោងមែនពេលខ្លះក៏ត្រូវចេញក្រៅ office ខ្លះទៅហើយវានិយាយស្អីគេខ្លះ ដីឯងថោកទាបណាធ្វើការអត់មានទំនួលខុសត្រូវទេចូលធ្វើការស្កេនតែមិនដៃហើយបាត់មកនៅហើយទទួលការងារបងណានិយាយច្បាស់ចាយអត់ព្រមធ្វើការឲ្យហើយទេធ្វើការចង់ដៃចង់ជើងអញ្ចឹង គិតទៅមនុស្សអាស៊ីមូសនេះមនុស្សមាត់វែងមាត់ខ្លីមែនតាអាហ្នឹងទាល់តែដាក់វាឲ្យបែកកញ្ចប់មាត់ម្ដងបានវាដឹងប្រឹងមើលទៅ ទៅណាហ៎ទៅណា ចុះឯងគិតតែបងទៅណា ចង់ទៅបកករឿងឲ្យធំជាងនឹងទៀតមែនរាល់ថ្ងៃហ្នឹងមកឯងសាញថាបញ្ហាវាតិចពេកមែនរាល់ថ្ងៃហ្នឹងមកឯងគិតថាជីវិតខ្លួនឯងហ្នឹងវាពិបាកមិនតាន់គ្រប់គ្រាន់មែន គ្រាន់បើឥឡូវណាតាំងពីប្តីរលុយមិនសូវបានមកឥឡូវចាប់តាមតឡើងសលេងដាក់ប្តីហ៎ រាល់ដងខ្ញុំមិនដែលនិយាយទេតែថ្ងៃនេះខ្ញុំសុំនិយាយម្ដងនៅពេលបងឯងធ្វើអីខុសហ៎បងឯងមិនដែលទទួលកំហុសខ្លួនឯងទេច្រើនតែបង្កើតលេសជះកំហឹងដាក់អ្នកដទៃហើយមិនលើកហ្នឹងចង់ធ្វើចឹងទៀតមែន អូយមិនកើតទេបងអើយជាប់រវល់អីហ្នឹងអាទិត្យក្រោយទៅប្រពន្ធខ្ញុំវាអត់សូវស្រួលខ្លួនមកហ្នឹងឥឡូវអត់ចេះទៅពេទ្យអ្នកឯងផងហ្នឹងចាំតខ្ញុំជូនទៅ ដីឯងប្រាប់បងហើយណាម្ដងថ្ងៃឈឺនេះម្ដងថ្ងៃឈឺនោះម្ដងថ្ងៃរវល់នេះម្ដងថ្ងៃរវល់នោះបងឆ្ងល់ឯងហ៎ឈឺបន្តិចបន្តួចអីអត់ចេះទៅពេលខ្លួនឯងទេចាំអង្គុយអុកដីឲ្យជូនទៅហ្មងហ៎ ការងារនិយាយជាមួយគេឲ្យច្បាស់កន្លែងទទួលពាក្យគេឲ្យថាធ្វើហើយមិនបានមិនធ្វើឲ្យគេឲ្យហើយ ចុះមិនមែនធ្វើការតែមួយមុខឯណាពេលខ្លះឆ្លៀតទៅរកធ្វើការឯផ្សេងខ្លះទៅ ធ្វើអីគេរាល់ថ្ងៃហ្នឹងបងឯងធ្វើអីគេបងឯងប្រាប់ខ្ញុំតិចមើល រវល់នៅផ្ទះរវល់នៅអីហ្នឹង រវល់រវល់ការងារផ្ទះរវល់អីគេហ៎ដល់ថ្នាក់ចេញទៅធ្វើការឲ្យគេអត់កើតនេះតិចទៅហត់ណាស់ពិបាកណាស់ក្តៅណាស់អាការងារនៅបន្តិចអត់ព្រមធ្វើឲ្យហើយទេទុកដល់ច្រើនតាំងស្រែកថារវល់រវល់ណាស់រវល់ធ្វើអីគេដេកចុចទូរស័ព្ទផឹកស្អែកឡើងអញ្ចឹងទៀតចំណាយពេលអត់ប្រយោជន៍តាមដានជីវិតគេមួយថ្ងៃមួយថ្ងៃមើលតារឿងអត់ប្រយោជន៍ហ្នឹងបើថាមានប្រយោជន៍ខ្ញុំមិនថាទេតែនេះវាសូន្យការងារវាស្រួលទេណាស់តែមួយថ្ងៃធ្វើឲ្យវាលំបាកបង្កើតលេសពាំងមុខរៀបរាប់ទុកលំបាកឲ្យគេអាណិតឲ្យគេជឿអ្នកគេមិនដឹងគេជឿបងឯងទេតែបងឯងត្រូវចាំចេះបងឯងក៏ហក់បានតែអ្នកដទៃតែក៏ហក់ខ្លួនឯងអត់បានទេបងឯងមើលខ្លួនឯងមើលដូចស្អីឲ្យប្រកបធ្វើអីក៏អត់ច្បាស់លាស់ធ្វើអីក៏គ្មានសាច់ការមួយថ្ងៃមួយថ្ងៃគិតតែពីត្អូញត្អែក៏ហក់ខ្លួនឯងថាបានខំប្រឹងហើយតែតាមពិតបងឯងមានខំប្រឹងអីមិនតិចទេមិនអញ្ចឹងទេ អីអត់ចេះមើលមេឃទេអីមេឃក្តៅឲ្យចង់ផ្ទុះក្បាលអីការងារវាមិនមែនចេះស្រួលដូចឯងនៅក្នុងផ្ទះឯណាឯងនិយាយចេះស្រួលហ៎ការងារបងត្រូវ5ថ្ងៃ5ភ្លៀងអូន និយាយចឹងភ្លើងដាច់ទេបងឯងទៅតឲ្យហើយអត់នៅភ្លឺតែយប់នឹងពិបាកពីអំពើមើលអីមិនឃើញឡើយអី ចាំបន្តិចចុះ ហើយចាំចាំចាំដល់អង្ការចាំដល់យប់អំពើអំពើតអង្កើតនឹងមែន អីយីប៉ែនេះហើយបញ្ញាប់ទៅណាបខែបខំបខែបខំឲ្យប្តីទៅតហ្នឹងមិនចង់ឲ្យប្តីឆក់ងាប់មែនអាអង្គុយសម្រាប់មិនទាន់បានប្រមាណផងប្រើនេះប្រើនោះខ្លាចប្តីសំណុកខ្លាំងអី បងថ្ងៃក្រោយណាបងបងឯងមានទំនួលខុសត្រូវអីមួយទេបែងកុំទទួលពាក្យគេព្រោះការលំបាកមិនផ្ដល់ឲ្យតែបងឯងម្នាក់ឯងទេផ្ដល់ឲ្យអ្នកដទៃដែលគេអត់ដឹងរឿងអីដូចខ្ញុំអញ្ចឹងរាល់ថ្ងៃខ្ញុំអត់ចង់ប្រៀបធៀបជីវិតយើងនឹងគេទេព្រោះគេទៅមុខអស់ហើយតែខ្ញុំចង់ឲ្យបងឯងមើលជីវិតខ្លួនឯងច្រើនជាងថាយើងនៅចំណុចណាថ្ងៃក្រោយទៅមានកូនបងឯងចង់ឲ្យកូនយកគំរូតាមបងឯងចឹងដែរមែនបងឯងគិតមើលខ្លួនឯងខ្ញុំមិនចង់និយាយអីច្រើនទៀតទេពាក្យសន្យាអីខ្លះដែលបងឯងធ្លាប់និយាយខែងថាមិនឲ្យប្រពន្ធកូនលំបាកដោយសារបងឯងនិយាយថាចង់ដោះមណោគេអត់កុំឲ្យគេទាមុខក្រោយចង់ឲ្យពុកម៉ែនៅស្រុកឈប់សម្រាកឈប់ដើរស៊ីឈ្នួលគេដើរធ្វើតែបនទៀនពាក្យសន្យាទាំងអស់ហ្នឹងបងឯងធ្វើបានហើយនៅ បង ហើយមកដល់មានការស្អីទៀតអី ខ្ញុំខ្ញុំមកនិយាយរឿងការងារបង ខ្ញុំគ្មានការងារណាត្រូវនិយាយមួយអ្នកឯងទៀតទេ ប៉ុន្តែការងារលើកមុនខ្ញុំអត់ទាន់ធ្វើចប់ផងហ្នឹងបង ការងារលើកមុនប្រហែលលើកប្រហែលសារហើយតែខ្ញុំលុបមុខកសារអ្នកឯងហើយនឹងមានមុខនិយាយរឿងការងារទៀត ខ្ញុំដឹងថាកន្លងមកបងឯងពិបាកឲ្យសារខ្ញុំកន្លងមកខ្ញុំធ្វើការងារចង់ដៃចង់ជើងអត់មានទំនួលខុសត្រូវប៉ុន្តែលើកហ្នឹងខ្ញុំសុំឱកាសបងឯងមែនតើណាបងបើសិនជាលើកហ្នឹងវានៅតែដដែលទៀតបងឯងមិនបាច់បើកលុយខ្ញុំទេបង មិនដឹងទុកចិត្តបានអត់ទេឥឡូវខ្ញុំទុកឱកាសឲ្យម្ដងទៀតតែអត់មានធ្វើដូចលើកមុនទេណា បាទបងខ្ញុំធានាបងអញ្ចឹងខ្ញុំប្រហែលការងារផងខ្ញុំហ្នឹងណាបង ហ្នឹងហើយធ្វើសិនអើយផ្ដាំសុំទោសដល់ស្អីផងដោយសារមិញហ្នឹងបងក៏រៀងខឹងតិចដែរ អត់អីបងខ្ញុំប្រាប់គាត់ឲ្យ ហឹមអញមិនដឹងថាមកចាំមកទៀតទេអើយ មានអំពូលនេះមួយរៀនក៏បានធ្វើការក៏បានអំពូលនេះអាចដូរបាន3ពណ៌មានពណ៌ពឹងមាន់ពណ៌សនិងពណ៌ពឹងមាន់លាយពណ៌សយើងអាចបន្ថយឬដំឡើងកម្រិតពន្លឺបានយ៉ាងងាយស្រួលអំពូលអាចបត់ចុងឡើងបានយ៉ាងងាយស្រួលមានកន្លែងដាក់ប៊ិចព្រមទាំងមានកន្លែងអាចដាក់ទូរស័ព្ទប្តីក៏បានបញ្ឈរក៏បានមានអេក្រង់ LED បង្ហាញអំពីសីតុណ្ហភាពពេលវេលានិងការបរិច្ឆេទចំណែកឯផ្នែកខាងក្រោយមានប៊ូតុងបិទបើកការបង្ហាញអេក្រង់ LED និងការផ្លាស់ប្ដូរការបរិច្ឆេទជាដើមមានរន្ធសាកថ្ម USB Type C ដែលអាចឲ្យអំពូលសាកថ្មបានលឿនទិញពេលនេះនឹងមានការបន្ថែម sticker 3D និង sticker បិទជាប់អំពូលមួយផ្ទាំងផងដែរ។